ស្កាត់ក្រុមហ៊ុនលុយស៊ីបញ្ចេញលុយស៊ីអូអិចស្រី2023អាប់ដេតត្រឹមត្រូវថ្មីរៀងកាន់តែលោជាងមុនជាមួយតម្លៃជាង7ម៉ឺនដុល្លារ មកដល់រដូវកាលច្រូតកាត់នៅរថយន្តខ្លាញ់គោលុយស៊ីបានបង្ខំចិត្តបញ្ចេញនៅរថយន្ត OX3 2023ដែលបានកែប្រែនៅបណ្ណាខាងមុខមើលទៅកាន់តែប្លែកស្អាតជាងមុនចំនួនឲ្យចំនួនចាស់ចាស់ហើយអ្វីដែលលុយស៊ីបានសម្រេចបំណងធំជាងគេនោះសម្រក់គីឡូម៉ូដែល OX នេះចិត្ត100គីឡូក្រាមឯណោះចំណែកឯប្រវែងកង់ពីមុខទៅក្រោយបានបន្ថែមរហូតដល់2.35មួយអ៊ីនប៉ុន្តែលុយស៊ីបានកាត់យកគូតក្រោយបន្តិចសម មិនត្រឹមតែបំណងចំពោះទ្វារក្លុបខាងក្រោយវាក៏បានកែប្រែខ្លះផងដែរដោយអំពូល LED taillight ត្រូវបានអូសកាត់ទៅតឹងជាបន្ទាត់ដោយបានលើកផ្លាកលេសស័រស្កានតែលេខធ្លោមួយកម្រិតថែមបើយោងតាមការជួបផ្សាយគេហទំព័រក្រៅស្រុកបានដឹងថាចំពោះម៉ូដែលរថយន្ត OX3 2023នេះក្រុមហ៊ុនលេសស័របានផ្ដល់មកចំនួន4ម៉ូដែលរួមមាន OX750 OX750 OX1 PHEV ឬក៏ Plug-in Hybrid OX508 OX1 PHEV ទុកជាអាវុធចុងក្រោយលក់យកលុយអ្នកទាំងអស់គ្នាថែមទៀតចំពោះម៉ាស៊ីនរបស់ OX750 ត្រូវបានបំពាក់មកជាមួយនឹងស៊ីឡាំង4ចំណុះ2.4លីត្រហមដោយ Turbo ប្រើជាប្រអប់លេខអូតូ8វគ្គដំណើរការដោយកង់មុខ AWD ឬទាំង4 AWD អាចបង្កើតកម្លាំងបាន 275 សេះ មានកម្លាំងរមួល 430 ញូតនម៉ែត្រ និងកម្រិតស្ទុះពី 0 ទៅ 100 គីឡូម៉ែត្រ ប្រើប្រាស់ពេលត្រឹមតែ 7.5 វិនាទី ចំពោះ AWD និង 7.2 វិនាទី ចំពោះ model AWD ផងដែរ លើពីនេះ ចំពោះ កម្រិត ស៊ីសាំង នៅក្នុង 100 គីឡូម៉ែត្រ វា ស៊ីសាំង ត្រឹមតែ 9.8 លីត្រ តែប៉ុណ្ណោះ ចំណែកឯ model OX750H វិញ វាក៏មានបំពាក់បច្ចេកវិទ្យា Hybrid ជំនួយទៅដល់ការសន្សំសំចៃដោយ 100 គីឡូ ស៊ីសាំង ត្រឹមតែ 7.1 លីត្រ ចំពោះ ម៉ាស៊ីន សាំង ដែលមានចំណុះ 2.5 លីត្រ និង 4 ស៊ីឡាំងដំណើរការដោយប៉ុងពីរ ប្រអប់លេខ CTV អាចបង្កើតកម្លាំងសេះរហូតដល់ 246 សេះ និងកម្លាំងរមួល 315 ញូតនម៉ែត្រ ព្រមទាំងកម្រិតស្ទុះរយៈពេលត្រឹមតែ 7.4 វិនាទី អាចរត់លឿនដល់ 100 គីឡូម៉ែត្រ នៅក្នុង1ម៉ោង ចំណែកឯ OX550H S Performance វិញមានត្រូវបានគេ design ប្លែកនិងទំនើបជាងគេ ប៉ុន្តែដើម្បីបាន model មួយនេះ ក៏ត្រូវចាយលុយក្រាស់ដែរ ដោយ model មួយនេះបានបំពាក់ជាមួយនឹងយានកង់ ទំហំ 21 អ៊ីនច ឯស្បែក ព្រមទាំង វៃ ផ្លាក សញ្ញា Sport ថែមទៀត ចំណែកឯ ម៉ាស៊ីន របស់ Sport Performance នេះវិញវាដូចទៅនឹង OX350 ផងដែរ គ្រាន់តែបន្ថែមនៅ បច្ចេកវិទ្យា Hybrid ព្រមទាំង motor electronic គ្រប់ ដែលអាចបង្កើតកម្លាំងសរុប 376 សេះ និងកម្លាំងរមួល 550 ញូតនម៉ែត្រ ព្រមទាំងប្រអប់លេខ 6 វា auto ថែមទៀតដែរ យ៉ាងមួយទៀត អ្វីដែលជាចំណុចក្តៅរបស់ OX Sport Performance នេះត្រូវបានគេញាត់បញ្ចូលដោយ button 2 ជាពិសេសជាងគេ OX350H ដែលគេបន្ថែមនៅ បច្ចេកវិទ្យា Direct 4 ដើម្បីជួយទៅដល់ការបើកបរឲ្យកាន់តែរំភើបជាងមុន ក៏ដូចជាទំនើបជាងមុនផងដែរ ទោះជាយ៉ាងណាក៏ដោយ លុយស៊ី ក៏មិនភ្លេចយុទ្ធសាស្ត្រ ខ្វះហៅប៉ាវីអតិថិជនរបស់ខ្លួនឡើយ ដែលបានបន្ថែមនៅជម្រើសរថយន្តរហូតដល់ 4 ដែលមានប្រភេទដូចជា Standard ប្រភេទ Premium Premium Plus Sport ព្រមទាំង Sport Performance ដែលមានតម្លៃក្បែរ 70,000 ដុល្លារ ណោះ ហើយចង់បញ្ជាក់ផងដែរថា សម្រាប់តម្លៃទាំងអស់របស់ Lexus OX Series ឆ្នាំ 2023 ខាងក្រុមហ៊ុនមិនទាន់បង្ហើបតម្លៃជាក់លាក់នៅឡើយទេ ប៉ុន្តែគេដឹងត្រឹម model ទាំងនេះ នឹងត្រូវចេញលក់នៅចុងឆ្នាំ 2022 នេះ អញ្ចឹងសម្រាប់បងប្អូនដែលកំពុងតែមើលវីដេអូមួយនេះក៏ថាយ៉ាងណាដែរ ហើយក៏ថាតម្លៃពេលមកដល់ខ្មែរនឹងឡើងដល់ប្រមាណ comment មួយមក ពីខ្ញុំអរាជជួបបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយ